បាលគណៈបាលរាជធានីខេត្តមយៈនេះឃើញពួកអាក្មេងទំនើងវាងើបឡើងវិញនៅតាមបណ្ដាខេត្តមួយចំនួនហើយរាជធានីភ្នំពេញសូមឲ្យឧត្តមលោកជំទាវចាត់ចែងរឿងនេះឲ្យបានកុំឲ្យប្រជាពលរដ្ឋធុញទ្រាន់បាត់ជំនឿលើយើងដដែលជាដដែលដាក់បានបន្តិចងើបបន្តិចងើបបាទរឿងអីផ្សេងពិបាកធ្វើវាស្ងាត់អារឿងគ្រឿងញៀនអារឿងអីនេះវាដូចអំពិលអំពែកតែពួកអាស្មេងស្ទាវកាប់ដើរនេះដូចជាមិនលំបាកធ្វើទេតាមមុខសញ្ញាវាចាប់ឲ្យជាប់ទាំងអស់បាទខ្ញុំប្រាប់តែដល់កើតរឹតមើលអាពួកចូលគុកនឹងកុំឲ្យលែងតឡាការអីហ្នឹងមើលបាទអញ្ចឹងគ្រឿងសមត្ថកិច្ចរបស់យើងទៅពង្រឹងសូមឲ្យបកគលភារកិច្ចឲ្យស្នងការរាជធានីខេត្តជាមួយអាវុធហត្ថនឹងចាត់ចែងពួកអស់នឹងមើលគ្មានខាតទេដាក់ពួកអានេះចូលក្នុងគុកបាទវាធ្វើឲ្យបាត់ជំនឿទុកចិត្តលើប្រជាបោះប្រជាពលរដ្ឋមកលើយើងមហាជន។